ួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះវូនីមិតខ្ញុំជាអតីតនិស្សិតមកពីវិទ្យាស្ថានបច្ចេកវិទ្យានៅកម្ពុជាហៅកាត់ថាសាលាតិចណូខ្ញុំបានបញ្ចប់ការសិក្សាជំនាញផ្នែកវិស្វកម្មគីមីនៅវិទ្យាសាស្ត្រអាហារចំនួនទី32នៅក្នុងឆ្នាំ2017ខ្ញុំបានចូលបម្រើការនៅក្នុងក្រុមហ៊ុន A Pretty Food Cambodia តាំងពីចុងឆ្នាំ2018មកម្ល៉េះបច្ចុប្បន្នខ្ញុំជាប្រធានផ្នែកគុណភាពនិងបរិស្ថានហើយទុនទីសំខាន់របស់ខ្ញុំគឺធានាថាផលិតផលដែលបញ្ចេញទៅកាន់ទីផ្សារគឺមានសុវត្ថិភាពហើយនឹងស្របទៅតាមតម្រូវការទាំងផ្នែកច្បាប់ក៏ដូចជាតម្រូវការរបស់អតិថិជនដើម្បីផ្ដល់ជូននៅបទពិសោធន៍ដ៏រីករាយទៅដល់អ្នកញ៉ាំមួយវិញទៀតខ្ញុំក៏មានទុនទីដ៏សំខាន់ដែលជាប្រធានក្រុមផ្នែកសុវត្ថិភាពនិងគុណភាពចំណីអាហារដែលមានទុនទីនៅក្នុងការរៀបចំក៏ដូចជាអនុវត្តនៅប្រព័ន្ធសុវត្ថិភាពចំណីអាហារ HACCP ផងដែរដោយសារតែក្រុមរបស់ខ្ញុំគឺស្ថិតនៅក្រោមនាយកដ្ឋានផលិតផលសម្រាប់អញ្ចឹងពួកខ្ញុំទាំងអស់គ្នាមានទូនាទីដើរតួជាអ្នកផលិតស្ករគ្រាប់ហើយក្នុងនាមជា QA ឬក៏ Quality Assurance មានន័យថាផ្នែកធានាគុណភាពខ្ញុំមានទូនាទីនៅក្នុងការឲ្យប្រកាសថាផលិតផលដែលផលិតចេញមកគឺស្របទៅតាមស្តង់ដារគុណភាពក៏ដូចជាសុវត្ថិភាពដែលក្រុមហ៊ុនបានកំណត់មានចំណុចច្រើនដែលធ្វើឲ្យខ្ញុំពេញចិត្តជាមួយនឹងការងារដែលខ្ញុំទទួលបច្ចុប្បន្នចំណុចទី1នោះគឺថាខ្ញុំអាចរៀបបានច្រើនពីព្រោះអីពេលដែលខ្ញុំចូលមកធ្វើការនៅលើជំនាញ QA ខ្ញុំមិនត្រឹមតែចេះពីការងារបក QA គឺខ្ញុំចេះអំពីការងារបក department ផ្សេងៗឧទាហរណ៍ដូចជាខ្ញុំអាចដឹងបានច្រើនតាក់ទងជាមួយនឹងការស្រាវជ្រាវផលិតផលថ្មីខាង R&D ហើយខ្ញុំក៏បានរៀនជំនាញខ្លះៗពីខាងផ្នែកសម្បត្តិបរិកម្ម supply chain ខ្ញុំដឹងពីរបៀបធ្វើការរបស់ខាងផ្នែកវិស្វកម្មឬក៏ engineering ហើយខ្ញុំក៏ដឹងច្រើនតាក់ទងជាមួយ process ក្នុងផលិតកម្មចំពោះចំណុចទី2វិញគឺថាខ្ញុំមានឱកាសបានធ្វើការជាមួយនឹងខាងផ្នែក trainer ក៏ដូចជា auditor ដែលគាត់មកពីខាងក្រៅពួកគាត់ទាំងនោះសុទ្ធតែមានសមត្ថភាពហើយនឹងមានបទពិសោធន៍ច្រើនឆ្នាំតាក់ទងជាមួយនឹង food industry ហើយខ្ញុំក៏មានឱកាសនៅក្នុងការចែករំលែកបទពិសោធន៍ក៏ដូចជាចំណុចដើមផ្សេងៗតាក់ទងជាមួយនឹងស្តង់ដារទៅកាន់ពួកគាត់ចំពោះចំណុចទី3វិញគឺថាដោយសារតែក្រុមហ៊ុន A Pretty Food Cambodia គាត់មានក្រុមហ៊ុនដើមមកពីសហរដ្ឋអាមេរិកដូច្នេះហើយខ្ញុំមានឱកាសនៅក្នុងការសិក្សាក៏ដូចជាដឹងអំពីរបៀបធ្វើការបែបអន្តរជាតិរបស់ពួកគាត់បើយើងនិយាយអំពីការប្រកួតប្រជែងក៏ដូចជាផលលំបាកនៅក្នុងការងារមួយនេះគឺវាមានផលលំបាកច្រើនវាទាមទារឲ្យយើងទីមួយគឺត្រូវតែ proactive នៅក្នុងការរកបញ្ហាក៏ដូចជាដោះស្រាយបញ្ហាផ្សេងៗតាក់ទងទៅនឹងផលិតផលក៏ដូចជាផលិតកម្មយើងត្រូវតែប្រកែនៅក្នុងការ investigation ក៏ដូចជាការ provide នៅ corrective action ផ្សេងៗដើម្បីឲ្យដំណើរការផលិតកម្មរបស់យើងប្រសើរជាងមុនចំពោះចំណុចទី2វិញគឺថាដោយសារតែ QA field ត្រូវការធ្វើការច្រើនជាមួយនឹង department ផ្សេងៗដូច្នេះវាទាមទារឲ្យយើងត្រូវតែមានចិត្តអំណត់អត់ធ្មត់យើងត្រូវតែប្រកែនៅក្នុងការទំនាក់ទំនងហើយនឹងត្រូវតែខ្លាំងនៅក្នុងការធ្វើការជាក្រុមគឺ teamwork ចំណុចទី3តកតងជាមួយនឹងឯកសារអញ្ចឹងនៅក្នុង QA department យើងត្រូវការឯកសារជាច្រើនតកតងជាមួយនឹងផលិតកម្មក៏ដូចជាស្តង់ដារដូច្នេះហើយយើងត្រូវប្រកែនៅក្នុងការធ្វើកំណត់ត្រាហើយនឹងរបាយការណ៍ផ្សេងៗហើយនឹងចំណុចទី4គឺជាចំណុចសំខាន់បំផុតគឺយើងត្រូវតែមានចំណេះដឹងស៊ីជម្រៅជាមួយនឹងស្តង់ដារចំណីអាហារផ្សេងៗយ៉ាងហោចណាស់ត្រូវមានមូលដ្ឋានគ្រឹះជាមួយនឹង GMP ហើយនឹង HACCP ដោយសារតែមានភាពលំបាកទាំងអស់នេះហើយទើបធ្វើឲ្យខ្ញុំអាចពង្រឹងនៅសមត្ថភាពរបស់ខ្ញុំទី1គឺខ្ញុំអាចបង្កើនចំណេះដឹងតាក់ទងជាមួយនឹងស្តង់ដារចំណីអាហារផ្សេងៗហើយនឹងទី2គឺខ្ញុំ strong នៅក្នុងប្រព័ន្ធធានាគុណភាពឬក៏ quality assurance ហើយនឹង process នៅក្នុង production ដើម្បីធ្វើការមានប្រសិទ្ធភាពនៅក្នុងជំនាញ QA role អ្នកទាំងអស់គ្នាគួរតែមាន4ចំណុចសំខាន់ទី1នោះគឺយើងត្រូវមាន background ពីខាងផ្នែកវិទ្យាសាស្ត្រអាហារឬក៏ food science ហើយចំណុចទី2យើងត្រូវមានបទពិសោធន៍ធ្វើការនៅក្នុងឧស្សាហកម្មចំណីអាហារហើយនឹងទី3គឺយើងត្រូវតែខ្លាំងនៅក្នុងភាសាបរទេសជាពិសេសភាសាអង់គ្លេសដោយសារតែស្តង់ដារនានាហើយជាពិសេសស្តង់ដារអន្តរជាតិមួយចំនួនគឺគាត់ប្រើប្រាស់ភាសាអង់គ្លេសជាធំអញ្ចឹងបើសិនជាយើងមានបញ្ហាភាសាអង់គ្លេសគឺយើងពិបាកនៅក្នុងការធ្វើការចំណុចទី4គឺជាចំណុចសំខាន់អ្នកទាំងអស់គ្នាគួរតែពូកែនៅក្នុងការគ្រប់គ្រងពេលវេលាក៏ដូចជាការគ្រប់គ្រង stress ពីព្រោះអីខាងផ្នែក QA ឬក៏ផ្នែកធានាគុណភាពនេះគឺទាមទារឲ្យយើងធ្វើការច្រើនជាមួយនឹងយុគតាមផ្សេងៗហើយយើងត្រូវតែគ្រប់គ្រងពេលវេលារបស់យើងឲ្យបានត្រឹមត្រូវដើម្បីអាចធ្វើការជាមួយគេក៏ដូចជាធ្វើការរបស់ខ្លួនឯងមានប្រសិទ្ធភាពហើយនឹងដូចខ្ញុំនិយាយមុននឹងអញ្ចឹងគឺតាក់ទងជាមួយនឹង stress ប៉ុន្តែអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេព្រោះគ្រប់បញ្ហាទាំងអស់តែងតែមានដំណោះស្រាយបើប្រៀបធៀបទៅពីមុនមិនតែខ្ញុំចូលមកធ្វើការនៅទីនេះ
បច្ចុប្បន្នខ្ញុំយល់ឃើញថាខ្ញុំមានការផ្លាស់ប្ដូរច្រើនទី1នោះគឺខ្ញុំមានទំនុកចិត្តនៅក្នុងការធ្វើការសម្រេចចិត្តទី2ខ្ញុំពង្រឹងនៅក្នុងការដោះស្រាយបញ្ហាទី3នោះគឺខ្ញុំមានចំណេះដឹងច្រើនជាងមុនតាក់ទងជាមួយនឹងស្តង់ដារសុវត្ថិភាពចំណីអាហារបើយើងបកមកនិយាយអំពីអាការៈការងារវិញនៅក្នុងផ្នែកមួយនេះគឺយើងអាចរកការងារបានច្រើនតាក់ទងជាមួយនឹងផ្នែកឧស្សាហកម្មចំណីអាហារទី1នោះគឺខាងផ្នែកគុណភាពផលិតផលមានដូចជាផ្នែក QA ហើយនិង QC ចំណុចទី2គឺយើងអាចទៅធ្វើការនៅក្នុងផ្នែកផលិតកម្មចំណុចទី3នោះបើសិនជាយើងមានសមត្ថភាពខ្ពស់យើងមានចំណេះដឹងច្រើនយើងអាចធ្វើជាអ្នកប្រឹក្សាយោបល់ឬក៏ consultant ទៅលើស្តង់ដារចំណីអាហារទៅកាន់រោងចក្រឧស្សាហកម្មក៏ដូចជាសហគ្រាសផលិតកម្មធុនតូចផងដែរឯឱកាសការងារមួយទៀតនោះគឺយើងអាចធ្វើជាគ្រូបង្វឹកឬក៏ trainer ឬក៏ធ្វើជាសវនករដែលភាសាអង់គ្លេសហៅថា auditor សម្រាប់ការ apply យកស្តង់ដារផ្សេងៗបើយើងបកមកនិយាយអំពីឱកាសចូលកម្មសិក្សានៅក្នុងផ្នែកមួយនេះវិញគឺយើងឃើញថាយើងអាចរៀនបានច្រើនទី1យើងដឹងអំពីរបៀបនៅក្នុងការគ្រប់គ្រងទៅលើគុណភាពរបស់ផលិតផលយើងអាចរៀនអំពីការយកស្តង់ដាររបស់ក្រុមហ៊ុនយើងអាចរៀនអំពីការត្រួតពិនិត្យវត្ថុធាតុដើមក៏ដូចជាផលិតផលសម្រេចយើងអាចដឹងអំពីប៉ារ៉ាម៉ែត្រមួយចំនួនដែលយើងត្រូវតេស្តទៅលើគុណភាពដើម្បីប្រកាសថាផលិតផលរបស់យើងនឹងគឺអាចចេញយកទៅកាន់ទីផ្សារបានហើយអត្ថប្រយោជន៍ពីការចូលកម្មសិក្សាចុងក្រោយនោះគឺយើងអាចរៀនអំពីព្រីកសាយ program ជាច្រើនដែលក្រុមហ៊ុនបានបង្កើតឡើងព្រោះកម្មវិធីទាំងនោះគឺត្រូវការជាចាំបាច់សម្រាប់ការ apply ប្រព័ន្ធសុវត្ថិភាពចំណីអាហារមានហេតុផលជាច្រើនដែលជំរុញឲ្យខ្ញុំចង់មកធ្វើការនៅទីនេះទី1គឺតាក់ទងជាមួយនឹងស្តង់ដារចំណីអាហារដែលខាងក្រុមហ៊ុន A Protein Food Cambodia ក៏ទទួលបានជាពិសេសនោះគឺ BOC ពីព្រោះតែ BOC គឺជាស្តង់ដារមួយដែលស្ថិតនៅក្នុងចំណោមស្តង់ដារធំធំជាច្រើនដែលគេទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាពិសេសគឺទទួលស្គាល់ដោយ GFI ហើយនៅក្នុងប្រទេសកម្ពុជាវិញគឺស្តង់ដារនេះមិនសូវមានគេស្គាល់ទេអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំរៀនពីវាគឺខ្ញុំអាច build ឬក៏បង្កើតសមត្ថភាពរបស់ខ្ញុំតទៅជាមួយនឹង QA field ម្យ៉ាងវិញទៀតដោយសារតែក្រុមហ៊ុន A Protein Food Cambodia គឺជាក្រុមហ៊ុនដែលផលិតស្ករគ្រាប់ហើយលក់ទៅកាន់ទីផ្សារទាំងក្នុងស្រុកនិងក្រៅស្រុកដូច្នេះហើយខ្ញុំអាចរៀនបានច្រើនមិនត្រឹមតែស្តង់ដាររបស់ស្រុកខ្មែរគឺស្តង់ដារអន្តរជាតិផងដែរអញ្ចឹងខ្ញុំអាចដឹងអំពីតើធ្វើម៉េចដើម្បីឲ្យផលិតផលមួយអាចនាំចេញទៅលក់នៅក្រៅប្រទេសហើយតើយើងត្រូវការរៀនពីតម្រូវការអីខ្លះដើម្បីនាំផលិតផលនោះលក់បានជោគជ័យហើយបើនិយាយអំពីបរិស្ថានការងារវិញគឺថា AFC គឺជាកន្លែងមួយដែលល្អមែនទែនពីព្រោះក្រុមហ៊ុនបានផ្តល់ជូននៅវគ្គបណ្តុះបណ្តាលជាច្រើនទៅកាន់បុគ្គលិកដើម្បីឲ្យបុគ្គលិកនោះគាត់ពង្រីកក៏ដូចជាពង្រឹងសមត្ថភាពធ្វើការរបស់គាត់ហើយគ្រប់ទីតាំងទាំងអស់នៅក្នុងក្រុមហ៊ុនគឺត្រូវបានសិក្សាតាក់ទងជាមួយនឹងសុវត្ថិភាពការងាររួចរាល់មកហើយបើនិយាយពីការងារជាក្រុមវិញគឺថាល្អមែនទែនពីព្រោះអីគ្រប់ការយកស្តង់ដារទាំងអស់នៅក្នុងក្រុមហ៊ុនគឺមានការចូលរួមពី department ផ្សេងៗក៏ដូចជាការ support ពីខាងថ្នាក់ដឹកនាំចុងខ្ពស់ផងដែរបើសិនបើអ្នកទាំងអស់គ្នាជាប្រភេទមនុស្សចូលចិត្តការប្រកួតប្រជែងចូលចិត្តរៀនច្រើនចង់បង្កើតចំណេះដឹងរបស់ខ្លួនកាន់តែល្អប្រសើរជាងមុនខ្ញុំគិតថា AFC គឺជាកន្លែងមួយដែលស័ក្តិសមបំផុតសម្រាប់អ្នក